ខ្ញុំសូមគោរពជម្រាបសួរលោកគ្រូនិងមិត្តរួមថ្នាក់ជាទីគោរពនាងខ្ញុំឈ្មោះអ៊ីតសាវ៉នជាសិស្សមកពីខេត្តពោធិ៍សាត់ក្នុងថ្ងៃនេះផងដែរនាងខ្ញុំសូមធ្វើការអធិប្បាយអំពីរបៀបធ្វើស្ករត្នោតខ្មែរដូចតទៅ ស្ករត្នោតគឺជាផលិតផលរបស់ខ្មែរដែលស្ករត្នោតត្រូវបានគេផលិតឡើងពីធម្មជាតិពិតៗគឺផលិតពីដើមត្នោតនៅប្រទេសកម្ពុជាមានប្រជាជនជាច្រើនចូលចិត្តយកវាមកបរិភោគដូចជាសម្រាប់បងសម្លឲ្យមានរសជាតិឆ្ងាញ់ពិសានិងសម្រាប់ធ្វើបង្អែមជាដើម របៀបធ្វើស្ករត្នោតខ្មែររបៀបធ្វើស្ករត្នោតខ្មែរដំបូងយើងត្រូវត្រងយកទឹកត្នោតពីដើមត្នោតជាមុនសិនជាធម្មតាក៏ត្រងយកទឹកត្នោតនៅពេលថ្ងៃល្ងាចទុករហូតដល់ពេលព្រឹកទើបគាត់ឡើងយកទឹកត្នោតនោះយកមកផ្ទះ បន្ទាប់មកក៏រៀបចំបង្កាត់ភ្លើងនៅក្នុងចង្ក្រានសម្រាប់រំងាស់ស្ករ បង្កាត់ភ្លើងរួចរាល់ហើយគាត់ក៏យកខ្ទះធំមួយដាក់លើចង្ក្រាន
ីនបងអងយូគាត់បានធ្វើការលាងសម្អាតធុងឲ្យស្អាតរួចយកធុងនោះទៅដាក់ទឹកថ្នោតចាក់ទឹកថ្នោតផ្អែមចូលទៅក្នុងខ្ទះនោះប៉ុន្តែក្នុងបំពង់ទឹកថ្នោតផ្អែមនីមួយនីមួយគេមានដាក់ចំណិតដើមពពេល3ទៅ5ចំណិតតូចតូចមុនយកបំពង់នោះទៅត្រងទឹកថ្នោតចំណិតពពេលធ្វើឲ្យទឹកថ្នោតថ្លាល្អនិងមានក្លិនល្អផងដែររាល់ពេលចាក់ទឹកថ្នោតទៅក្នុងខ្ទះគាត់បានដាក់របស់មួយយ៉ាងដើម្បីត្រងយកកំទេចធូលីនិងសត្វល្អិតតូចតូចមួយចំនួនចេញចាក់ទឹកថ្នោតចេញពីបំពង់អស់គាត់បានធ្វើការលាងសម្អាតបំពង់ទាំងអស់នោះដើម្បីទុកប្រើវានៅពេលក្រោយទៀតថ្នោតពុះខ្លាំងវាមានពពុះច្រើនឡើងមកខាងលើដូចនេះគាត់បានដាក់របស់មួយយ៉ាងដើម្បីទប់ពពុះទាំងនោះកុំឲ្យហៀមកខាងក្រៅបីទៅ4ម៉ោងក្រោយមកស្ករត្នោតក៏បានរងាស់រួចហើយគាត់ក៏លើកយកវាមកដាក់ខាងក្រោមរួចចាប់ផ្ដើមកូរវារហូតដល់វាសល់ល្អThank you.
ន្ទាប់ពីកោរួយគាត់ក៏ចាក់វាដាក់ក្នុងធុងដែលគាត់បានត្រៀមទុករួចជាស្រេចនៅចុងបញ្ចប់នេះអ្នកខ្ញុំសូមខន្តីអភ័យទោសនៅរាល់ពាក្យពេចន៍មិនសមរម្យណាមួយដោយអចេតនាផងជាចុងក្រោយអ្នកខ្ញុំសូមថ្លែងអំណរគុណដល់លោកគ្រូចំពោះការចែកវិជ្ជាដ៏មានតម្លៃជាច្រើនដល់សិស្សដោយមិនគិតប្រាក់នឹងសូមគោរពជូនពរឲ្យលោកគ្រូនិងបងប្អូនខ្មែរទាំងអស់គ្នាជួបតែសេចក្តីសុខនិងសេចក្តីចម្រើនជានិរន្តរ៍សូមអរគុណនិងសូមគោរពលា